ចាសសូមគោរពនឹងជម្រាបសួរសូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលថ្ងៃនេះយើងត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងព័ត៌មានថ្មីៗទៀតក្រោយពីរូបភាពមួយសន្លឹកនេះបានចែករំលែកប្រងព្រាតព្រះនាងតូចចេណាបានចេញមុខមកបញ្ជាក់ច្បាស់ច្បាស់ថាកាលពីថ្ងៃទី14ខែមីនាឆ្នាំ2026ស្របពេលដែលលទ្ធផលនៃការធ្វើតេស្តស្វែងរកកូវីដ-19របស់អន្តរជាតិសហព័ន្ធកាកាដាឃើញថាវិជ្ជមានហើយនោះស្រ
ដែលមានការចោទប្រកាន់ថាលោកកាក់កំត្រូលព្រះនាងមានការព្រួយបារម្ភជាខ្លាំងឆ្លើយតបទៅនឹងការព្រួយបារម្ភនេះព្រះនាងតូចចេណាបានបង្ហោះសារនៅព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2021នេះថាសូមជម្រាបសួរពុកម៉ែបងប្អូនជាតិឆ្ងាយទាំងអស់ ដែលព្រួយបារម្ភអំពីខ្ញុំក្រោយពីមានការផុសផ្សាយថាលោកកដាសោភ័ណ្ឌបានជួបខ្ញុំខ្ញុំចង់ជម្រាបថារូបនេះថតជិតមួយឆ្នាំមកហើយដែលការនោះរូបគាត់បានមកលេងខ្ញុំនៅព្រះដំណាក់មែនតែតាំងពីពេលនោះមកខ្ញុំពុំដែលបានជួបគាត់ទៀតនោះទេខ្ញុំសូមអរគុណណាស់ដែលពុកម៉ែបងប្អូនព្រួយបារម្ភអំពីសុខភាពរបស់ខ្ញុំខ្ញុំនឹងក្រុមគ្រួសារពុំបានចេញពីព្រះរាជដំណាក់បើគ្មានការចាំបាច់នោះទេ ទោះបីជាចេញទៅណាមកណាក៏ពាក់ម៉ាស់និងលាងដៃដោយអាកលការពារជាប្រចាំដែរខ្ញុំនិងក្រុមគ្រួសារសូមជូនពរដល់បងប្អូនដែលកំពុងតែមានជំងឺកូវីដទាំងអស់ទាំងសិល្បករក៏ដូចជាប្រជាជនដទៃទៀតឆាប់ជាសះស្បើយឡើងវិញហើយបងប្អូនទាំងអស់សូមមេត្តារួមគ្នាគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងសាធារណជនរបស់រាជរដ្ឋាភិបាលនៃយើង ជាមួយគ្នានេះខ្ញុំនិងក្រុមគ្រួសារក៏សូមបួងសួងទេវតាថែរក្សាប្រទេសកម្ពុជាសូមជួយថែរក្សាការពារប្រជាជនខ្មែរក៏ដូចជាប្រទេសកម្ពុជាទាំងមូលបានជៀសផុតពីជំងឺកូវីដ-19 នេះឲ្យបានឆាប់ៗបំផុតគួរបញ្ជាក់ថាការពីយប់ថ្ងៃទី14ខែមីនាឆ្នាំ2021នេះអន្តរកកដាបានបង្ហោះសារជូនដំណឹងថាខ្ញុំកកដាសោភ័ណ្ឌបានទទួលលទ្ធផលពីគ្រូពេទ្យថាខ្ញុំប៉ូស្ទីវ មានទុកមេរោគកូវីដ-19នេះពិតមែនអ្វីដែលស្មានមិនដល់វាបានកើតឡើងហើយឥឡូវនេះខ្ញុំធ្វើតាមការណែនាំរបស់គ្រូពេទ្យនិងពង្រឹងស្មារតីឲ្យបានល្អរងចាំការព្យាបាលសុំទោសអ្នករាល់គ្នាផងបើខ្ញុំមិនមកពីនិតខ្ញុំគិតវេះវាជារឿងមិនល្អទេសុខចិត្តឲ្យអ្នកទាំងអស់គ្នាជេរខ្ញុំសុំទោសមិត្តភក្តិអ្នករាប់អានដែលខ្ញុំនាំទុកឲ្យសូមមេត្តាទៅពីនិតសុខភាពដែលនៅចិត្ត និងស្ដាប់តាមការណែនាំរបស់រាជរដ្ឋាភិបាលកុំឲ្យស្ដាយក្រោយដូចខ្ញុំមណ្ឌលសុខភាពចាក់អង្រែចាសសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានព័ត៌មាននេះ